ចាសូមអនុញ្ញាតគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាវិលមកជួបគ្នាជាថ្មីនៅអត្ថបទព័ត៌មានកំសាន្តមួយក្រោមចំណងជើងថាសង្ហាណាស់រ៉េនបង្ហាញរូបរាងជាថ្មីកាន់តែតាក់ទាញក្រោយពេលស្រកទម្ងន់អស់10គីឡូចាទោះបីជាតារាចម្រៀងនិងសម្ដែងលោករ៉េនបានចូលប្រឡូកក្នុងសកម្មភាពសិល្បៈអស់រយៈពេលយូរឆ្នាំមកហើយក៏ដោយក៏លោកនៅតែជាតារាប្រុសម្នាក់ដែលមានប្រជាប្រិយភាពខ្លាំងដដែលចាខណៈពេលនេះរ៉េនក៏មានវ័យកាន់តែជ្រេទៅហើយតែលោកនៅតែអាចថែរក្សាសម្រស់បានយ៉ាងសង្ហាដដែលដោយលោកខំហាត់ប្រាណជារៀងរាល់ថ្ងៃដើម្បីសម្រកទម្ងន់ហើយនៅទីបំផុតលោកក៏អាចស្រកគីឡូបានរហូតដល់ទៅ10គីឡូក្រាមឯណោះជាក់ស្ដែងបន្ទាប់ពីធ្វើការហាត់ប្រាណសម្រករាងបានសម្រេចយើងឃើញថារូបរាងរបស់តារាប្រុសរូបនេះហាក់ប្លែកជាងមុនបន្តិចថែមទាំងកាន់តែសង្ហាជាងមុនមួយកម្រិតទៀតផងដែរចានេះបើយោងតាមរូបភាពជាច្រើនសន្លឹកនៅក្នុងទស្សនាវដ្តីបាសាចាបានបង្ហាញថារ៉េនបានថតរូបភាពបង្ហាញសាច់ដុំដ៏ហាប់ណែនរបស់ខ្លួនជាមួយនឹងដងខ្លួនដ៏ល្អឥតខ្ចោះធ្វើឲ្យកំឡោះល្មមសុំខ្មាស់រូបភាពទាំងនោះត្រូវបានអ្នកគាំទ្រជាច្រើនបញ្ចេញមតិផ្អែមល្ហែមមានទាំងពាក្យសរសើរនិងពាក្យពេចន៍សារភាពស្នេហ៍ថាខ្លួនលងស្នេហ៍លើបុរសកូនពីររូបនេះតក់ចិត្តលែងរួចទៅហើយចាជាមួយគ្នានេះក៏មានលេចលឺដំណឹងផងដែរថាលោកកំពុងត្រៀមខ្លួនវិលត្រឡប់ចូលមកសិល្បៈវិញក្នុងពេលឆាប់នេះបន្ទាប់ពីបាត់មុខអស់រយៈពេលធំចាអស់មួយរយៈពេលធំចាអញ្ចឹងតកតងនឹងអត្ថបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចាសូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនផងដែរចាជាចុងបញ្ចប់សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសូមអរគុណសូមគោរពលា